Messi ជប៉ុន Google អាចទៅលេងនៅ Valladolid ផ្នែកក្នុងលក្ខខណ្ឌខ្ចីជួយតើគេវិសា Google កីឡាករវ័យក្មេងរបស់ Real Madrid ដែលមានរហស្សនាមថា Messi ជប៉ុនអាចទៅលេងនៅ Real Valladolid សម្រាប់រដូវកាល 2019-2020 ក្នុងលក្ខខណ្ឌខ្ចីជួយកីឡាករវ័យក្មេងអាយុ18ឆ្នាំបានបង្ហាញសមត្ថភាពយ៉ាងគួរឲ្យចាប់អារម្មណ៍នៅក្នុងការប្រកួត Pre-season ជាមួយនឹង Real Madrid ប៉ុន្តែមិនទាន់មានឱកាសប្រជែងក្នុងតំណែងនៅក្នុងក្រុមលោក Zinedine Zidane បានឡើយទៅដោយសារតែវ័យនៅក្មេងនិងស្ទើរបាត់ពិសោធន៍ Kubo បច្ចុប្បន្នកំពុងតែលេងនៅក្នុងក្រុមឈុតទី2គឺ Real Madrid Castilla ក្រោយក្រោមការគ្រប់គ្រងរបស់ Rule ជាវិរៈបរិយរៀលផ្ទាល់ឆ្លៀតឱកាសនេះ Valladolid ដែលមាន Ronaldo Nazario ជាម្ចាស់ក្លឹបក៏បានដាក់សំណើខ្ចីជើងខ្សែបម្រើសញ្ជាតិជប៉ុនហើយរៀលក៏មិនបដិសេធអ្វីដែរ Ronaldo Nazario ឬមួយក៏ Ronaldo Brazil គឺជាអតីតខ្សែប្រយុទ្ធរបស់ Real Madridដូច្នេះទំនាក់ទំនងល្អរបស់គេជាមួយនឹងក្លឹបចាស់គឺជាកូនសោដ៏សំខាន់ដើម្បីយកគូបូទៅកាន់ Valladolid